វិបត្តរបស់ប្រទេសស្រីលង្កាគឺជាការប្រមានដល់ប្រជាជាតិអាស៊ីផ្សេងទៀតផងដែរប្រទេសស្រីលង្កាកំពុងស្ថិតក្នុងវិបត្តិសេដ្ឋកិច្ចដ៏ជ្រៀចជ្រៅនិងបន្ទាប់មានពីមុនមកនេះតាមព័ត៌មាននៃអង្គភិបកម្ពុជាសននិភិតទទួលបាននៅព្រឹកថ្ងៃអង្គារទី19ខែកក្កដាឆ្នាំ2022នេះ វិបត្តិបានបានបង្កឲ្យមានការតវ៉ាទ្រង់ត្រីធំហើយបានខើញប្រធានាធិបតីរបស់ខ្លួនលាលែងពីដំណែងបន្ទាប់ពីភៀសខ្លួនចេញពីប្រទេសប៉ុន្តែប្រទេសផ្សេងទៀតអាចប្រឈមនឹងបញ្ហាស្រ្តីរងគ្រោះនេះដែរនេះបងយោងតាមប្រធានអង្គការមូលនិធិរបីយវត្តន៍អន្តរជាតិ IMS លោកស្រី क्रिस्टाल ីណាចូជីវា នាយកគ្រប់គ្រងមូលធិរុប័យបានអន្តរជាតិ IMS បាននិយាយកាលពីថ្ងៃសៅរ៍ទី16កក្កដាថាបណ្ដាប្រទេសនានាមានកម្រិតបំណុលខ្ពស់និងទុំហុំគោលនយោបាយមានកម្រិតនិងប្រឈមនឹងបញ្ហាបន្តថាំមិនចាំបាច់មើលទៅណាឆ្ងាយទេប្រទេសស្រីលង្កាគឺជាសញ្ញាប្រមានមួយហើយ ដោយលោកស្រីបាននិយាយបញ្ថែមថាបណ្ដាប្រទេសកំពុងអភិវឌ្ឍក៏បានជួបប្រទះនឹងលំហូចេញនៅមូលធនយ៉ាងច្រើនសម្រាប់រយៈពេល4ខែជាប់ៗគ្នាផងដែរដែលធ្វើឲ្យសុបិនរបស់ពួកគេក្នុងការតាមឲ្យទាន់ប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនមានហានិភ័យខ្ពស់ប្រទេសស្រីលង្កាកំពុងជួបការលំបាកក្នុងការចំណាយលើការនាំចូលសំខាន់ៗដូចជាអាហារ ប្រេងឥន្ធនៈនឹងឆ្នាំ8សម្រាប់ប្រជាជនចំនួន22លាននាក់របស់ខ្លួនគណៈប្រតិភូនីកំពុងតស៊ូទົບទល់នឹងវិបត្តិរូប័យបានបរទេសអតីតភារណាបានកើនឡើងប្រហែល50%ជាមួយនឹងដំណ ্লাই មហូបអាហារកើនឡើង80%ខ្ពស់ជាងឆ្នាំមុនមុន ប្រាក់រូបិយវ័យស្រីលង្កាបានធ្លាក់ចុះតម្លៃធៀបនឹងប្រាក់ដុល្លារអាមេរិកនិងរូបិយប័ណ្ណសកលសំខាន់ៗផ្សេងទៀតនៅឆ្នាំនេះមនុស្សជាច្រើនបានស្តីបន្ទោសអតីតប្រធានធនាគារកូតាព្យារាជបសាចំពោះការຈັດចាយសេដ្ឋកិច្ចមិនត្រឹមត្រូវជាមួយនឹងគោលនយោបាយដ៏មហន្តរាយដែលត្រូវធ្វើឲ្យកាន់តែធ្ងន់ធ្ងរថែមទៀតដោយជំងឺរាតត្បាតជាពិសេសកូវីដ -19 តែម្ដង ក្នុងរយៈពេលជាច្រើនឆ្នាំមកនេះប្រទេសស្រីលង្កាបានពួនបំណុលកෝដោយភ្នំហើយការពិខែមុនស្រីលង្កាបានក្លាយជាប្រទេសដំបងគេនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងរយៈពេល20ឆ្នាំដែលมันមានលទ្ធភាពសងបំណុលបរទេសបើតាមក្រមមន្ត្រីកំពុងចរចាជាមួយ IMS សម្រាប់ចំនួនសងគ្រោះចំនួន3000លានដុល្លារ បន្តការចរចាទាំងនោះបច្ចុប្បន្នត្រូវបានជួបគ្នចំពេលមានភៀបចលាចលផ្នែកនយោបាយទោះជាយ៉ាងណាវិបត្តិសកលដូចគ្នានេះដែរគឺការកើនឡើងអតិផរណានិងការដំឡើងអត្រាការប្រាក់ការធ្លាក់ថ្លៃរូបិយប័ណ្ណកម្រិតបំណុលខ្ពស់និងការធ្លាក់ចុះនៃទុនបម្រុងរូបិយប័ណ្ណបរទេសក៏កំពុងប៉ះពាល់ដល់សេដ្ឋកិច្ចផ្សេងទៀតនៅក្នុងនំប៉នផងដែរ គោលម្លកច័ន្ទគឺជាអ្នកផ្ដាល់ប្រាក់កម្ចីដល់មានអតិពលដល់ប្រទេសកម្ពុជាអភិវឌ្ឍមួយចំនួនហើយដូចនេះអាចគ្រប់គ្រងជោគវាសនារបស់ពួកគេតាមវិធីសំខាន់សំខាន់ប៉ុន្តែភ័យច្រើនគេមិនច្បាស់ថាតើអ្វីទៅជាលក្ខខណ្ឌផ្ដាល់កម្ចីរបស់ទីក្រុងបេកាំងឬថាតើច័ន្ទអាចនឹងរៀបចំរចនាសម្ព័ន្ធបំលឡើងវិញដោយរបៀបណា សពមច្ចៈអ្វីដែលគូឲ្យព្រួយបារម្ភគឺប្រទេសផ្សេងទៀតហាក់កំពុងថត់នៅលើកន្លងស្រាដៀងគ្នានេះដែរក្នុងនោះមានដូចជាឡាវប៉ាគីស្ថានម៉ាឌីវនិងបង់ក្លាដេសខ្ញុំបាទចិត្តសំណាងកម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័ពសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ ការហៅជួបជុំបូឌីសេរុំស្បែកសុស្អាតក្លិនកក្រូបនិងជឿជា